ខ្ញុំគឺកម្ពុជាដំណើររបស់ទឹកនៅលើទឹកដីដ៏ចំណាស់មួយនេះផ្សារភ្ជាប់ជាមួយជីវិតជំនឿនិងសិល្បៈខ្ញុំគឺនាងនាគរឿងព្រេងមួយដែលត្រូវបានត្បាញនៅក្នុងស្បែកខ្មែរនិងរស់នៅក្នុងពិធីមង្គលការខ្មែរការរួមបញ្ចូលដ៏សក្ការៈនៃទឹកដីនិងពូជពងគឺជាប្រភពកំណើតនៃកម្ពុជាខ្ញុំគឺប្រជាជនកម្ពុជាគ្រួសារតែមួយប្រជាជនខ្មែរនិងជំនឿខ្មែរបង្កើតខ្មែរកត់ត្រាស្នាដៃរាប់ពាន់ឆ្នាំតាំងពីបុរាណខ្ញុំគឺសុវណ្ណមច្ឆារែរំទៅតាមរលកនៃពេលវេលារលកដែលរុញច្រានដំណើរខ្មែរពីមួយចំនួនទៅមួយចំនួនខ្ញុំគឺកូនខ្មែរចំនួនក្រោយជាកូនខ្មែរអ្នកបន្តវេនពោពេញដោយភាពស្វាហាប់ខ្ញុំប្រយុទ្ធខ្ញុំអភិរក្សខ្ញុំជាអ្នករក្សាក្បាច់គុណដូនតាខ្មែរខ្ញុំគឺកម្ពុជាដំណើរជីវិតរបស់ខ្មែរផ្សារភ្ជាប់ដោយស្នាមញញឹមដែលមានអត្តសញ្ញាណរួមគ្នាជាប្រជាជាតិតែមួយខ្ញុំមានមោទនភាពខ្ញុំជាកូនខ្មែរបង្កើតផលិតផលខ្មែរអត្តសញ្ញាណខ្មែរសម្រាប់ប្រជាជនកម្ពុជាខ្ញុំគឺកម្ពុជាហើយខ្ញុំគឺទឹកពិសាកម្ពុជា។